អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរឿងហូចិនអស់ឈើប្រណិតក្នុងព្រៃមកលួចអានសសរផ្ទះពលរដ្ឋម្ដងព្រោះដឹងថាជាឈើថ្នងរឿងគួរឲ្យហូចិនមួយកើតឡើងដោយផ្ទះពលរដ្ឋមួយខ្នងត្រូវបានចោលកាត់យកសសរស្ទើរតែរលំដោយសារតែសសរនោះគឺជាឈើប្រណិន យើងតាមផេង យកឈើធ្នងធ្វើសសរផ្ទះត្រូវចោលតាមលួចកាត់ទៀនពេលម្ចាស់មិននៅឥឡូវ BKK កំពុងស្វែងរកប្រភពថាតើមកពីតំបន់ណាចានេះគឺជារឿងប្លែកមួយទៀតហើយដែលសពមួយដងយើងធ្លាប់តែឃើញថាចោលលួចរបស់របរម៉ូតូឡានផ្សេងៗតែម្ដងនេះបែរជាមកលួចសសរផ្ទះទៅវិញតាមរយៈរូបភាពយើងឃើញថាផ្ទះស្ទើរតែរលំ ដោយចោលបានកាត់យកសសរគឺឆ្លោះមួយមួយវាគឺជារឿងមួយដែលហួសចិត្តខ្លាំងមែនទែនហើយទិដ្ឋភាពនេះដែរយើងមិនដឹងទេថាតើនៅខេត្តណាស្រុកណានោះគ្រាន់តែដឹងថាប្រហែលជាផ្ទះនោះគ្មានមនុស្សនៅឡើយចា៎ហើយតើតើតងនឹងព័ត៌មាននេះដែរក៏សូមឲ្យចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា